ម្ហូបមួយមុខនេះអត់បានញ៉ាំសាច់ញ៉ាំតែគ្រឿងក៏អស់បាយមួយចានដែរអ្នកទាំងអស់គ្នាព្រោះអីវាជាតិឆ្ងាញ់តែម្ដងណាបងប្អូនហើយបើផ្ទះខ្ញុំវិញឲ្យទៅថាឆាក្តៅមាន់ម្ដងម្ដងបងប្អូនហើយបាយមិនក្រោម2 ចានទេក្នុងម្នាក់ព្រោះអីរសជាតិឆ្ងាញ់ហើយយើងញ៉ាំទៅហឹលហឹលផ្ទះខ្ញុំឆាក្តៅមាន់ចូលចិត្តដាក់ម្ទេសច្រើនច្រើនណាបងប្អូននិយាយទៅបើថាអត់បានហឹលគឺអត់អស់ចិត្តទេបើអត់ហឹលក៏អត់ធ្វើម្ហូបនឹងដែរបងប្អូនចាសុខចិត្តជិះដើររកម្ទេសឲ្យបានសិនមិនបានឆាក្តៅមាន់កើតព្រោះអីផ្ទះខ្ញុំចូលចិត្តហឹលបងប្អូនចាពេលឆាក្តៅមាន់ម្ដងម្ដងធ្វើមកផ្ទះអញ្ចឹងទៅគឺញ៉ាំបានច្រើនមែនទែនបងប្អូនហើយបាយក៏ចុះដែរនិយាយទៅម្ហូបនេះគឺម្ហូបប្រចាំផ្ទះខ្ញុំតែម្ដងឆាក្តៅមាន់ឆាក្តៅត្រួយដលងគោញ៉ាំជាមួយនឹងម្ជូរកូនម៉ែអីហ្នឹងក៏ឆ្ងាញ់ដែរបងប្អូនអរគ្នាប៉ុន្តែថ្ងៃនេះខ្ញុំបានដាក់ជាមួយនឹងបន្លែទេអញ្ចឹងខ្ញុំឆាយកបែបរៀងស្ងួតស្ងួតបន្តិចណាបងប្អូនអរគ្នាចាយើងគ្រាន់តែបង់ជាមួយនឹងម្រះព្រៅទៅរួចរាល់ជាការស្រេចតែម្ដងហើយរសជាតិគឺឆ្ងាញ់ណាបងប្អូនអើយញ៉ាំអស់បាយពីឆ្នាំង។